មន្ត្រីប្រជាក្រឹងញៀននៃក្រសួងហត្ថលេខាបានបដិសេធចំពោះសេចក្តីរាយការណ៍តាមបណ្ដាញសង្គមដែលចោទថាមានមន្ត្រីក្រឹងញៀនម្នាក់បានបោកយកម៉ូតូពីមិត្តភ័ក្តិក្នុងហាងផឹកស៊ីសេចក្តីបដិសេធនៅក្នុងថ្ងៃទី9ខែមេសាបានធ្វើឡើងក្រោយគណនីហ្វេសប៊ុកផ្សាយព័ត៌មានឈ្មោះ CPNS News CKS News និង KF New Media បានផ្សាយថាមន្ត្រីបម្រើការនៅការិយាល័យកោះ4នៃមន្ត្រីប្រជាក្រឹងញៀនបោកយកម៉ូតូមួយគ្រឿងទៅបាត់ពេលផឹកស៊ីជាមួយមិត្តភ័ក្តិក្នុងហាងមួយកន្លែងនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញមន្ត្រីប្រជាក្រឹងញៀននៃក្រសួងហត្ថលេខាបានថ្លែងថាក្រោយការស្រាវជ្រាវជន់ដែលបានបោកម៉ូតូនោះអ៊ុំមែនជាមន្ត្រីនគរបាលបម្រើការងារនៅមន្ត្រីប្រជាក្រឹងញៀននោះឡើយ សមាជិកបានបញ្ជាក់ថាគេកំពុងស្វែងរកជនសង្ស័យដែលបន្លំខ្លួនជាមន្ត្រីនគរបាលនោះមន្ត្រីប្រជាក្រឹងញៀននៃក្រសួងហត្ថលេខាបានប្រមាថបណ្ដាញសង្គមទាំងនេះដែលផ្សាយព័ត៌មានប៉ះពាល់កិត្តិយសកេរ្តិ៍ឈ្មោះអង្គភាពអនុវត្តច្បាប់ដោយមិនបានប្រមូលគ្រប់ជ្រុងជ្រោយព័ត៌មាននោះឡើយ